ខ្ញុំកណាតមណាតមភាពសូមនមស្ការចំពោះកណាតកណាតគុណម្ចាស់គ្រប់ទីគ្រប់ទីគ្រប់ស្ការៈនិងសូមចម្រើនចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសមិត្តមិត្តពឺដេមានសម្រាប់រុស្ស៊ីលថ្ងៃនេះនៅសហរដ្ឋអាមេរិកគឺថ្ងៃទី27ខែមករាឆ្នាំ2019និងនៅពេលរាត្រីនៅឯសហរដ្ឋអាមេរិកមកជា9យប់ហើយមកនេះខ្ញុំកណាតអាត្មាទាំងពីរមានគុណធម៌ធម៌មករស់បុរសធននិងខ្ញុំណាតអាត្មាភាពភិក្ខុឋានៈធម៌ធម៌ទាំងទីចូលរួមបកស្រាយធ្វើការពន្យល់ជុំវិញបញ្ហាអំពើហិង្សានៅខេតប្រសិយអនុស្រុកឬក៏ខណ្ឌអូត្រេសប្រហែលជានៅក្នុងស្រុកអូត្រេសដឹងពីអាត្មាស្រុកស្ទឹងហាវដូចជាសង្កាត់អូត្រេសឬក៏ឃុំអូត្រេសរដ្ឋបាលនៅខេត្តរសេនអាត្មាសូមអរគុណប៉ុន្តែបញ្ហាដែលកើតឡើងគឺក្នុងអូត្រេសដល់ពោខ្ញុំគណនាបានមើលឃើញបញ្ហានៃការប្រើប្រាស់ហិង្សាក្នុងរំលៀនពីរឿងម្ចាស់ដីនេះជារឿងអយុត្តិធម៌ដែលយើងទទួលយកបានហើយខ្ញុំគណនាអាត្មាថ្ងៃនេះឡើងស្រាយប្រគីននឹងជួញញាតញោមជារួមជាគូបំណងពញ្ញុលអញ្ញុលអំបញ្ហាអំពើអយុសិនគូសម្ដែកើតក្នុងណៃរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនសប្ដាហ៍នេះដល់ពូថាតើពុរដ្ឋខ្មែរគូឬខ្លួនចេញពីអំពើអយុត្តិធម៌របស់ហ៊ុនសែននេះដោយវិធីណាដល់ពូប៉ុន្តែមុនមកការអធិប្បាយលំអិតចង់តាមដានមើលសន្លេងញាតញោមអូញោមថាញោមសន្លេងឡងមិនដឹងពូជប់ចាំជប់សេរីអាត្មាបានសេរីឥឡូវទទួលបានលេខខ្ញុំណាខ្ញុំណាទេកណាហ្អាឡូអេ10បាននិយាយគ្នាហ្នឹងណា10បានប៉ុន Facebook ឮទេឮទេណាណាបើ Facebook អត់ឮអញ្ចឹងខ្ញុំកណាឮតែឈប់មកធ្វើតេសមើលឮតាឮតា10បាននិយាយហ្នឹងណា10បានឮតាឮតា
មិនក៏ញ៉ាំខាំខាំលីអូខេឥអូឡូខវេឥឡូវឮច្បឮាស់ច្បាស់ធម្មតាញាតិញោមញាតខិាញំោមលខីាំជប់លីមកជប់មកសរេសរេសាធិសាមិនធិទៀតមកសលេងសលលីេធងម្មលីតាធម្មទេតាទេអូចំណងចំណងពុញឲ្យបានបានជួងកងកងផ្សាយផ្សាយនេះហើយបន្តែតែសំឡេងលោកលោកលោកឡងឡងវិញគូគូណាឡងអាឡូឡូឮសាថ្មីចំណងពូថ្មធើទេឮបានទេញាតិញោមឥឡូវថ្មកំពុងតែសាកមើលណាឮល្អហើយអាឡូឡូឮសាថ្មីចំណងពូថ្មធើទេឥឡូវថ្មកំពុងតែឮបានទេញាតិញោម
អូខេច្បាស់ហើយក្រុមមុនខ្ញុំគណៈបានស្ដាប់ឮបើបាទគ្រប់គ្រប់ឮបានល្អហើយណាណាណាស់ហើយអូខេសាជាថ្មីម្ដងទៀតខ្ញុំគណៈអាត្មាសូមនមស្ការចំពោះប្រកណ្ណាពុទ្ធចាស់គ្រប់ព្រះអង្គទីគោរពស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពលរដ្ឋមានសម្រាប់រសៀលថ្ងៃទី27ខែមករាឆ្នាំ2019នេះខ្ញុំគណៈអាត្មាទីពីរព្រះអង្គសូមចូលរួមធ្វើការបកស្រាយអត្ថាធិប្បាយជុំវិញបញ្ហាហិង្សាដែលក្រុមអាជ្ញាធររបស់លោកហ៊ុនសែននៅឯខេត្តប្រសើរនោះបានប្រើប្រាស់អំពើហិង្សាមកលើប្រជាពលរដ្ឋម្ចាស់ដីបណ្ដេញចេញប្រើហិង្សារហូតដល់បាញ់ឲ្យរបួស2នាក់កាលពីថ្ងៃទី24ព័ត៌មាននេះជាព័ត៌មាន2ថ្ងៃកន្លងទៅហើយ3ថ្ងៃកន្លងទៅហើយក៏ប៉ុន្តែយើងត្រូវធ្វើការចូលរួមបកស្រាយសារជាថ្មីដើម្បីឲ្យញាតិញោមជនរួមជាតិយកទៅធ្វើការត្រិះរិះពិចារណាចន្ទនពោអញ្ចឹងខ្ញុំគណៈអាត្មាមុននឹងធ្វើការបកស្រាយជុំវិញបញ្ហាហិង្សានេះសូមទាញចំណាប់អារម្មណ៍ញាតិញោមដែលបានអញ្ជើញចូលរួមមកកាន់បន្ទប់ផ្សាយផ្ទាល់របស់ខ្ញុំគណៈអាត្មាភាពទាំងពីរព្រះអង្គនេះហើយសូមចាក់ជាវីដេអូដើម្បីឲ្យញាតិញោមជនរួមជាតិទាំងអស់ចូលរួមធ្វើការថ្លឹងថ្លែងអំពីព្រឹត្តិការណ៍ហិង្សាសាហាវយងក្នុងព្រៃផ្សាយអសិលធម៌របស់ក្រុមលោកហ៊ុនសែនដែលអាត្មាអោយព្រឹត្តិការណ៍នេះថាជាការធ្វើសង្គ្រាមសម្លាប់ពលរដ្ឋម្ចាស់ដីចម្រើនពោហើយប្រធានបទនេះគឺស៊ីចង្វាក់ជាមួយនឹងការផ្សាយរបស់ខ្ញុំកណ្ដាអាត្មាទាំងពីរប្រអង្គកាលពីពេលមុនដែលបញ្ជាក់អំពីបញ្ហាកម្ពុជាបាត់បង់ភាពជាម្ចាស់ចម្រើនពោអញ្ចឹងព្រឹត្តិការណ៍ដែលយើងមើលឃើញហ៊ុនសែនបានប្រព្រឹត្តនៅអេខេតប្រសែអនុនេះគឺជាដំណើរការនៃការបំបត្តិខ្មែរក្នុងភាពជាម្ចាស់ហើយអញ្ចឹងសូមញាតិញោមចូលរួមតាមដានមើលព្រឹត្តិការណ៍នៃការរុះរើផ្ទះសម្បែងនិងការបាញ់ប្រហារនេះសិនចាំខ្ញុំគណៈអាត្មាទាំងពីរព្រះអង្គនឹងធ្វើការអត្ថាធិប្បាយជុំវិញព្រឹត្តិការណ៍នេះតាមរយៈនៃការប្រៀបធៀបទស្សនៈពុទ្ធសាសនានិងគោលការណ៍ប្រជាធិបតេយ្យនៅក្នុងប្រទេសអភិវឌ្ឍន៍ចម្រើនពូមរៀងគេគ្រប់យ៉ាងហាខ្ញុំសួរពួកអីប្រើលុយម
មកគម្រាមគេគ្រប់យ៉ាងចាម៉ាបើឲ្យបាលុយណាខ្ញុំដឹងបើបោកគេអត់បានលុយគេមានខ្ញុំអាចចោទបោករហ័សគេក៏បានចាខ្ញុំដឹងឯងខាងព្រួយប្រកែរឿងប៉ណ្ដឹងណាខ្ញុំដឹងខ្ញុំប្រកែរឿងប៉ណ្ដឹងចាព្រួយប្រកែរឿងប៉ណ្ដឹងប្រកែរឿងខាងរដ្ឋាភិបាលពេលហ្នឹងណាម៉ែបាក់ខ្លួនមិនបាក់ខ្លួនហូអាមេចាទេវតាមានផ្នែកមើលចាទេវតាមានផ្នែកមើលមានផ្នែកមើលបាក់បាញ់ខ្ញុំញាប់ងាត់ចាអាហ្នឹងឯងអត់ងាត់តែព្រួយក៏មានថ្ងៃឯងសម្រាប់ព្រួយគេដាក់ដាសាព្រួយគ្រប់គ្នាសម្រាប់ព្រួយចាគេដាក់ដាសាព្រួយគ្រប់គ្នាដាក់រក្សាការពារដីកាមួយណាដែលមកហាមខ្ញុំថាឲ្យខ្ញុំកម្លាំងខ្ញុំធ្វើមានចេញដីកាមកហាមខ្ញុំពីចាខ្ញុំមិនទាន់បានទទួលបានឯកសារអីមួយសោះហើយមកគ្នាចុះអត់ធ្វើចឹងខ្ញុំដុតអីទាំងខាងខ្ញុំធ្វើទៀតបានហើយធ្វើធ្វើបានហើយលីគេតែមកបានគុំចំពោះព្រះមហាថែគ្រប់ព្រះអង្គចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងអស់នេះគឺជារូបភាពតបសំរេងបំផុតសម្រាប់ជាតិសាសន៍របស់យើងកាលដែលយើងឃើញរូបភាពនេះគឺយើងនឹកឃើញដល់របប3ឆ្នាំ8ខែ20ថ្ងៃពរដ្ឋប្រសំបច្ចេកទេសខ្មែរយើងលក្ខណៈតបនិយកម្មគេដេញចេញពីផ្ទះដល់ចុងកណ្ដុង
ឲ្យពលរដ្ឋបាត់បង់ភាពជាម្ចាស់នៅលើសិទ្ធិកម្មកម្មគ្រប់សម្បត្តិរបស់គាត់ប្រសព5នៃបាត់សព្វសារិនសតពធវត្តអារាមត្រូវគេបំផ្លិចបំផ្លាញហើយយើងបាននាំគ្នាហៅថារបបវិលពិភពយល់ថាស្ថានភាពនយោបាយបច្ចុប្បន្ននេះវាកើតចេញពីខ្មែរក្រហមវាកើតចេញពីប៉ុលពតព្រោះលោកហ៊ុនសែនគាត់មានសារភាពជាសមមិត្តអញ្ចឹងมันមានអីឆ្ងល់ទេរឿងហ្នឹងវាទៅតាមសភាពហ្នឹងហើយហើយយើងនិយាយថាលោកហ៊ុនសែនធ្វើសង្គ្រាមលោកហ៊ុនសែនសម្លាប់ជាតិសាសន៍របស់ខ្លួននេះគឺវាអត់មានខុសទេញាតិញោមគឺការសម្លាប់មួយថ្ងៃទៅមួយថ្ងៃដេញវាយជាបរដ្ឋយកដីជាបរដ្ឋគ្រប់កន្លែងគ្រប់ទីទាំងអស់អញ្ចឹងខ្ញុំកណាថ្មភាពផ្ទាល់មានការសោកស្ដាយសោកសង្វេគប៉ុន្តែយើងមិនអស់សង្ឃឹមថារបបនេះវាមិនអាចអមតៈមិនអាចឋិតថេរបានទេជាដើមតតាមខទស្សនៈពុទ្ធសាសនាគឺថាអំពើដែលបុគ្គលណាធ្វើគឺបុគ្គលនឹងរមែងទទួលផលនៃអំពើរបស់ខ្លួននឹងប៉ុន្តែរយៈពេលយូរហើយឆាប់គឺมันអាចកំណត់បានទេដូចដើមឈើអញ្ចឹងរុក្ខជាតិអញ្ចឹងវាដើមខ្លះពេលយូរនឹងឲ្យផលមកដើមខ្លះពេលឆាប់ឲ្យផលមកយ៉ាងណាមិញរបបផ្ដាច់ការភ្នំពេញឬក៏ប៉ុលពតសម័យឥឡូវនេះក៏มันខុសគ្នាដែរនឹងត្រូវតែរលត់រលាយហើយជាជំនះរបស់គាត់នឹងវាត្រឡប់ទៅជាចាញ់នៅក្នុងប្រវត្តិសាស្ត្រចរិតក៏ចំពោះទស្សនៈនិតរបស់ខ្ញុំកណាលថ្មយល់ឃើញថាកាលពីសម័យប៉ុលពតយើងបាត់ប្រលឹងដោយសារគេបំផ្លាញមូលដ្ឋានគ្រឹះនៃអរិយធម៌វប្បធម៌ភាពពលរដ្ឋនៃសិលធម៌នឹងអស់ហើយដល់ឥឡូវគាត់នឹងបដូរភាពមកប៉ុន្តែគេបំផ្លាញមូលដ្ឋាននៃសិលធម៌នឹងថែមទៀតអស់ទៀតហើយ
ចឹងរបបហ្នឹងវាចេញពីរបបប៉ុលពតខ្មែរក្រហមមកក៏បដូររូបភាពដើម្បីសម្លាប់ខ្មែរអញ្ចឹងខ្ញុំឡើងតទស្សនៈថ្មផ្ទាល់អាត្មាយល់ឃើញខ្ញុំកណាយល់ឃើញថាយើងបាត់ប្រលឹងបាត់ស្មារតីជាតិបើយើងមើលក្នុងរូបភាពពុទ្ធសាសនាខ្លឹមសារទូលមានរបស់ពុទ្ធសាសនាក៏បឆ្លុះបង្ហាញពីឆន្ទៈមនសិការឧត្តមគតិស្មារតីជាតិព្រះសម្មាសម្ពុទ្ធផ្ទាល់ព្រះបរមពុទ្ធសាសនាផ្ទាល់នឹងគឺមានស្មារតីនឹងចម្រើនពរសម្រាប់ទូលមានក្រើនរំលឹកប្រជាជាតិទូលមានក្រើនរំលឹកអ្នកដឹកនាំទូលមានក្រើនរំលឹកមន្ត្រីទូលមានក្រើនរំលឹកប៉ូលីសទាហាននគរបាលយោធាដើម្បីអប់រំទូលមានឲ្យស្រឡាញ់ជាតិស្រឡាញ់ប្រជាជនស្រឡាញ់ទឹកដីពុទ្ធសាសនានឹងមានទូលមានច្រើនណាស់ប៉ុន្តែរបបប៉ុលពតនឹងវាបំផ្លាញខ្ទេចហើយរបបប៉ុលពតឡើយនេះក៏បំផ្លាញទាំងដូចគ្នាដែរបងហើយបើយើងនិយាយពីរឿងព្រហ្មញ្ញសាសនាក៏មានមូលដ្ឋាននៃការក្រើនរំលឹកអប់រំបណ្ដុះឧត្តមគតិស្មារតីជាតិហើយមោទនភាពពេលដែលខ្លួនបានកម្មកិច្ចការក្នុងការបម្រើជាតិហ្នឹងគឺមោទនភាពឧទាហរណ៍ដូចរឿងព្រហ្មញ្ញសាសនារឿងរាមកេរ្តិ៍ហ្នឹងមានមេតបម្នាក់របស់ក្រុងរាពណ៍ដែលត្រូវជាប្អូនត្រូវជាញាតិរបស់ក្រុងរាពណ៍ហ្នឹងគាត់ឈ្មោះកុម្ភកាណ៍មេតបហ្នឹងគឺមានរក្សាឧត្តមគតិគុណសម្បត្តិកតញ្ញូក្នុងឋានៈជាមេតបគឺចេញទៅប្រយុទ្ធដើម្បីការពារទឹកការពារដីការពារអ្វីដែលរាប់ថាជារបស់ខ្លួនហ្នឹងចម្រើនពរហើយខ្មែរយើងបានបណ្ដុះឧត្តមគតិការពារទឹកការពារដីការពារជាតិណោះតាំងពីសតវត្សទី6តាមៀបរឿងរាមកេរ្តិ៍ហ្នឹងជម្រើនពរបន្តហោហែមកចេញពីរាមកេរ្តិ៍ហ្នឹងជម្រើនពរមានកសាងវប្បធម៌អរិយធម៌ដ៏រុងរឿងរហូតដល់សម័យអង្គរហើយចាប់ពីក្រោយសម័យអង្គរមកនៅលិចដែតលិចដែតខ្លះប៉ុន្តែបំផ្លាញខ្ទេចមូលដ្ឋានចាប់ដើមបំផ្លាញខ្ទេចទីហ្នឹងគឺក្នុងសម័យប៉ុលពតឥឡូវប៉ុលពតទី2នេះបំផ្លាញខ្ទេចថែមទៀតបានបើឲ្យខ្ញុំកណាថ្មាប្រៀបធៀបថារបបទាំងពីរហ្នឹងគឺមានការស្លាប់សម្លាប់ដូចគ្នាធ្វើសង្គ្រាមចម្បាំងធ្វើសង្គ្រាមដើម្បីសម្លាប់ជាតិសាសន៍របស់ខ្លួនដូចគ្នាប៉ុន្តែបើមើលថាអ្នកណាល្អគឺប៉ុលពតល្អជាងដោយសារប៉ុលពតគាត់នៅរក្សាព្រំដែនដែនដីរបស់ខ្លួនបានគង់វង្សនៅរសាប្រៃបានគង់វង្សរសាទឹករសាត្រីបានគង់វង្សហើយរបបដែលខ្ទេចខ្ទីអស់លក់សម្បត្តិភុនធានធម្មជាតិវប្បធម៌អរិយធម៌ស្អីហ្នឹងគឺរបបហ្នឹងឯងបើប៉ុលពតអត់មានលក់ទេចម្រើនពណ៌ណាអញ្ចឹងណាសូមជូនពីឆន្ទៈគំនិតយោបល់ក្នុងណាខ្លីៗសង្ខេបប៉ុណ្ណឹងសិនបង្ហាញថារូបភាពនៃសង្គ្រាមយើងនឹងនិយាយក្នុងពេលបន្តិចទៀតសង្គ្រាមនឹងការសង្គ្រាមស្អីខ្លះដែលហ៊ុនសែនកំពុងធ្វើឲ្យពលរដ្ឋនឹងត្រូវដោះស្រាយយ៉ាងណានៃសង្គមសង្ខេបខ្លីប៉ុណ្ណឹងហើយទុកប្រទានឲ្យព្រះអង្គអ្នកសម្របសម្រួលហើយនឹងបន្តបកស្រាយទៅទៀតកណាខ្វាយបង្គំអរគុណប្រដេចប្រគុណធិតៈធម្មរស់ប៊ុនធនខ្ញុំកណាសូមកោតសរសើរចំពោះការចូលរួមវិភាគទានទេសនារបស់ប្រដេចប្រគុណនៅក្នុងពេលនេះដោយសារបញ្ហាប្រព័ន្ធផ្សព្វផ្សាយរបស់យើង
មានការអរអ៊ូលហើយខ្ញុំកណាកំពុងថាសេរីបណ្ដាហើយជជែកបណ្ដាសង្ឃឹមថាញាតិញោមអាចស្ដាប់ឬពីលវេលាដែលកំពុងជជែកគ្នានេះទទួលបានឬសំឡេងខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គខ្ញុំកណាមើលឃើញព្រឹត្តិការណ៍នៃការចុះឬផ្ទះសំបែងដោយអាជ្ញាធររបស់រដ្ឋហើយប្រើប្រាស់សម្ភារៈរបស់រដ្ឋមានឡានទឹកនិងអាវុធជាដើមទៅសម្រាប់ប្រជាពលរដ្ឋនេះគឺវាអសិលធម៌អមនុស្សធម៌សាហាវយងក្នុងព្រៃផ្សៃដែលសង្គមដតីគេអត់ឃើញអញ្ចឹងកើតតែក្នុងសង្គមហ៊ុនសែនរបបហ៊ុនសែនទេខ្ញុំកណាពិនិត្យមើលទម្រង់ជីវិតរបស់សត្វសាហាវប្រហែលពោះវែកសត្វសាហាវប្រហែលខ្លាសាហាវប្រហែលសកាដែលស៊ីកូនអ្នកដតីស៊ីពងសត្វដតីក៏អត់ធ្វើដោយសត្វហ៊ុនសែននេះដែរខ្លាបើវាចង់ទៅចាប់សត្វដតីធ្វើជាណីវាចាប់យកអាយុជីវិតទេវាអត់ចាប់យកព្រីវាអត់រំលាយសម្បុកកំទេចសម្បុកចោលទេសត្វសកាបើវាទៅលួចពងមឿនឬក៏ពងសត្វដតីវាលួចត្រឹមស៊ីពងតែវាអត់រើសម្បុកទេសត្វពស់វែកបើវាទៅចាប់សត្វដតីធ្វើជាចំណីក៏វាចាប់តាជីវិតឯកជនសត្វដតីមួយមួយទេតែវាអត់រើសម្បុកចោលបើប្រៀបធៀបមកនឹងហ៊ុនសែនលើសពីប្រសាសន៍របស់លោកបណ្ឌិតកែមលីដែលថាហ៊ុនសែនបានបង្កើតសួនសត្វសាហាវហើយយើងកំពុងរស់នៅសួនសត្វសាហាវសប្តាហ៍ថ្ងៃនេះទង្វើរបស់ក្រុមអាជ្ញាធរហ៊ុនសែនលើសពីសត្វសាហាវទៀតញាតិញោមមិនមែនរឿងសាមញ្ញធម្មតាទេគឺសាហាវលើសអ្វីៗគ្រប់យ៉ាងទាំងអស់ដោយសារសំឡាប់ម្ចាស់ហើយប្លន់យកដីសំឡាប់ម្ចាស់ហើយឬផ្ទះម្ចាស់ចូលអាត្មានៅតែមិនអស់អាឡោះអាឡៃចង់ឲ្យញាតិញោមមើលរូបភាពនឹងសាសថ្មីតិចដើម្បីឲ្យញាតិញោមទាញចំណាប់អារម្មណ៍ថាតើយើងអាចបន្តរស់នៅក្នុងរូបភាពយ៉ាងនេះបានតទៅទៀតទេតើយើងគូឬខ្លួនចេញពីអំពើអយុត្តិធម៌សង្គមនេះដោយវិធីណាមិនអស់អាឡៃទេគឺអាត្មាចង់ឲ្យញាតិញោមឃើញសាសថ្មីមកហើយសកម្មភាពនៃការជួយឆាយជាជាពលរដ្ឋតែគាត់ធានអ្វីសោះបងប្អូនមើលហើយផងណាទៅតែថាជួយជាជនឲ្យសុខស្រួលហើយណាទៅថាឲ្យជាជនសុខសប្បាយបងប្អូនមើលហើយThank you.
ចិនរនពូញាតញោមអាត្មានៅតែទទួលយកមិនបានដូចញាតញោមឃើញក្នុងទិដ្ឋភាពជាក់ស្ដែងនេះអាត្មាកណ្ដូចកណ្ដែងស្ទើរតែរូបពាក្យថ្លែងមិនចេញសោកសង្រេងក្នុងផ្លូវអារម្មណ៍និងមនោសញ្ចេតនាក្នុងនាមជាពុរុតម្ចាស់ប្រទីហើយក្នុងនាមជាប្រសងជាមនុស្សដល់ញាតញោមជនរួមជាតិអាត្មាទទួលយកមិនកើតញាតញោមក្នុងសង្គមសត្វសហគមន៍របស់សត្វដេរិឆានសត្វអត់ចេះបង្កើតក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ដោយសង្គមហ៊ុនសែនទេសង្គមសត្វដេរិឆានអត់មានសកលវិទ្យាល័យអប់រំសិលធម៌ក្នុងការដឹកនាំប្រទេសទេសង្គមសត្វមិនមានក្រមសិលធម៌ជីវិតទេក៏ប៉ុន្តែយើងមើលឃើញសង្គមសត្វដេរិឆាននៅមានចំណុចល្អប្រសើរជាងសង្គមដែលហ៊ុនសែនបង្កើតរយៈពេល40ឆ្នាំមកនេះដែលអាត្មាលើកឡើងសារជាថ្មីម្ដងទៀតបើទុកណាសត្វខ្លាចាប់សត្វដទីធ្វើចំណីក៏វាអត់បំផ្លាញសម្បុកអត់បំផ្លាញជនរួមសត្វដទីទេចាប់យកមួយមកទទួលទានស៊ីកណ្ដោជីវិតរបស់វាចាប់សពគ្រប់តែរបបហ៊ុនសែនបានសម្លាប់ជីវិតហើយបំផ្លាញសម្បុកចោលមិនមែនមួយកន្លែងទេអាត្មាសូមរួបទាញចំណាប់អារម្មណ៍ឲ្យញាតិញោមស្ដាប់ពីឆ្នាំ2004សម្បុកចាប់ដីក្ហមវិលមកដល់បុរីកៃឡាបឹងកក់ធ្លាយទៅដល់ឡពីងខេត្តកំពង់ឆ្នាំងធ្លាយទៅដល់ស្រុកជីក្រែងខេត្តសៀមរាបធ្លាយមកដល់ស្រុកថ្ពងខេត្តកំពង់ស្ពឺធ្លាយទៅដល់ស្រុកជើងខ្សានស្រុកជីសែននៅក្នុងទីរួមនៅក្នុងខេត្តព្រះវិហារនៅក្នុងឃុំប្រមេជាតំបន់ជនជាតិដើមភាគតិចគួយបំផ្លាញនៅទីនោះអស់វិលទៅដល់ខេត្តកោះកុងក្នុងស្រុកបទុមសាគូឃុំជីខលឬឃុំជីកក្រមដោយសាសនាដាយដែលអុញ្ញាអុញ្ញារបស់សម័យហ៊ុនសែននេះបង្កើតឡើងទៅរំលោភយកដីហើយដុតផ្ទះចាប់ម្ចាស់ដាក់គុកបើប្រៀបធៀបទៅជាមួយនឹងសង្គមដេរិឆានយើងមើលទៅមិនឃើញសត្វដេរិឆានចាប់សត្វដទៃស៊ីហើយចងមីដាក់គុកទេតែសង្គមហ៊ុនសែននេះដើរលើសវាអាក្រក់ហូអក្រក់ហូសពីសង្គមដេរិឆានទៅទៀតដូច្នេះថ្មនៅតែចង់អំពាវនាវឲ្យញាតិញោមជួនរួមជាតិអ្នកខ្លះដែលបានឃ្លាតឆ្ងាយពីប្រទេសកំណើតរបស់ខ្លួនមករស់នៅឯនាយសមុទ្រយើងបានដកពិសោធន៍មីរៀនជីវិតពីប្រទេសដទីដែលយើងកំពុងរស់នៅមានសហរដ្ឋអាមេរិកនិងប្រទេសជុំវិញពិភពលោកជាដើមយើងបានភ្លក់រសជាតិជីវិតហើយសាកល្បងរសជាមួយនឹងរដ្ឋដទីក្នុងនាមជាពលរដ្ឋបរទេសមកជ្រោកវិកអង្វិកមកកសាងទំនុំថ្មីនៅលើទឹកដីគេប្រសិនបើទូនីតិរបស់រដ្ឋនិងអ្នកដឹកនាំរដ្ឋរបស់គេមានចរិតសហាវព្រីផ្សៃដូចមីដឹកនាំប្រទេសកំណើតរបស់ខ្លួនរបស់យើងមិនដឹងជាយើងរងកម្មប៉ុណ្ណាទេញាតិញោមប្រទេសដទៃអូស្ត្រាលីបារាំងហើយនិងអាមេរិកដែលអាត្មាបានដើរឆ្លងកាត់មានបទពិសោធន៍សិក្សាគេប្រង្កើតដូចនៅអូស្ត្រាលីគេមាន Centerling Centerling គឺកន្លែងដែលជួយផ្គត់ផ្គង់សេចក្តីត្រូវការរបស់ប្រជាគេហើយយើងមនុស្សចំនួនថ្មីក៏ទទួលបានការគាំពារពីសង្គមរបស់គេដែរនៅសហរដ្ឋអាមេរិកនេះញាតិញោមខ្លះអស់លទ្ធភាពក្នុងការធ្វើការដោយសារបញ្ហាសុខភាពក្តីដោយសារគ្រោះថ្នាក់អីផ្សេងៗក្តីបើសិនជាញាតិញោមអស់លទ្ធភាពអស់លទ្ធភាពក្នុងការធ្វើការគឺរដ្ឋមានតួនាទីសំខាន់ជួយគ្រប់គ្រងប្រពន្ធនឹងឲ្យរស់បានមានអ្នកពិការមានជនកូនថ្លង់ជាដើមមានបញ្ហាផ្លូវចិត្តជាដើមគឺរដ្ឋចែងលុយដើម្បីគាំពារបុគ្គលម្នាក់ៗហ្នឹង
នៅក្នុងសង្គមកម្ពុជាយើងក្នុងរបបហ៊ុនសែនយើងមិនបានទៀមទាឲ្យហ៊ុនសែនជួយគាំពៀយើងរហូតដល់ចិញ្ចឹមជីវិតពួកយើងចេញអង្គការនិង food stem ឲ្យដោយសហរដ្ឋអាមេរិកនិងប្រទេសដទៃទេយើងសូមអង្វរឲ្យហ៊ុនសែនត្រឹមតែកុំរំលោភកុំដុតផ្ទះយើងយើងសប្បាយចិត្តណាស់ហើយប៉ុន្តែហ៊ុនសែនមិនដែលថយក្រោយហ៊ុនសែនមិនដែលរៀងចាលម្ដងណាទេក្នុងការបណ្ដេញចេញពលរដ្ឋចេញពីផ្ទះសម្បែងឧទាហរណ៍ក្នុងចុងឆ្នាំ2018ស្រុកឆ្លងខេត្តក្រចេះបាញ់សម្លាប់ចូលឲ្យដុតផ្ទះកណ្ដាលថ្ងៃត្រង់ទោះជាពលរដ្ឋលើកដៃអង្វរសុំគ្រាន់តែជំរុញជ្រោកចិញ្ចឹមជីវិតដើម្បីរក្សាភូមិឋានរបស់ខ្លួនក៏អាញាធររបស់ហ៊ុនសែនមិនដែលបានអនុគ្រោះម្ដងណាទេចន្ទនពោទាំងអស់នេះឯងដែលខ្ញុំកណ្ដាលអាត្មាអំពាវនាវទទូចដល់ញាតិញោមជនរួមជាតិដែលមានលទ្ធភាពអាចជួយជាតិជួយចាប់ផ្ដើមពីការពន្លឺសិលេងពីការខ្វាយខ្វល់នឹងអំពើអយុត្តិធម៌សង្គមនេះពន្លឺសិលេងរបស់យើងឲ្យបានច្រើនជាចំណែកមួយនៃការចូលរួមដោះស្រាយបញ្ហាជាតិយើងដែរប៉ុន្តែបើយើងនៅស្ងៀមពងើយកន្តើយមិនចូលរួមសូម្បីតែចែករំលែករឿងសោកទុក្ខក៏យើងមិនហ៊ានធ្វើបង្ហាញព័ត៌មានពិតឲ្យពិភពលោកគេបានដឹងក៏យើងមិនហ៊ានធ្វើតើយើងទុកតម្លៃជូនរួមជាតិម្ចាស់ប្រទេសត្រឹមកម្រិតណាសូមញាតិញោមជូនរួមជាតិទាំងអស់ដែលមានទឹកចិត្តថាស្រឡាញ់ប្រទេសកំណើតរបស់ខ្លួនមេតាកំពូនសង្ងមពីលវេលាមកដល់ហើយយើងអាចជួយជូនរួមជាតិយើងបានគ្រាន់តែការពន្លឺសម្លេងរួមចំណែកបដិសេធមិនទទួលស្គាល់អំពើអយុត្តិធម៌សង្គមនេះខ្ញុំកណ្ដាលអាត្មានឹងបន្តបកស្រាយជាមួយប្រដេកប្រគុណធិតៈធម្មរោបុណធនចំពោះបញ្ហានេះអំពីទម្រង់នៃការបង្កើតសង្គ្រាមក្នុងរបបហ៊ុនសែនទម្រង់នៃការបង្កើតសង្គ្រាមក្នុងរបបហ៊ុនសែនទម្រង់ទី1គឺគេចាប់ផ្ដើមធ្វើអំពើពុករលួយក្នុងស្ថាប័នរបស់រដ្ឋដើម្បីឲ្យពលរដ្ឋខ្មែរមិនពេញចិត្តក្នុងការរស់នៅក្នុងប្រទេសរបស់ខ្លួនទម្រង់នៃការសម្លាប់ទី2របស់របបហ៊ុនសែនគឺមិនបង្កើតទីផ្សារការងារឲ្យពលរដ្ឋរបស់ខ្លួនមានការងារធ្វើដើម្បីចិញ្ចឹមជីវិតការពារទឹកដីឲ្យពលរដ្ឋរបស់ខ្លួនវិច្វិចចេញពីប្រទេសរបស់ខ្លួនដើម្បីទៅរស់នៅប្រទេសដទៃហើយបើកឱកាសឲ្យជនបរទេសហួចចូលទម្រង់នៃការសម្លាប់រូបភាពទី3គឺមិនពង្រឹងប្រព័ន្ធសុខាភិបាលឲ្យប្រជាពលរដ្ឋមានលទ្ធភាពព្យាបាលរោគឲ្យបានត្រឹមត្រូវហើយរក្សាសុខភាពល្អមានកម្លាំងជួយបណ្ដើរជាតិហ៊ុនសែនអត់ធ្វើទេបំណងនិងទម្រង់នៃការសម្លាប់គឺធ្វើយ៉ាងណាឲ្យពលរដ្ឋខ្មែរខ្លាចតែជាខ្ញុំគេធ្វើយ៉ាងណាឲ្យពលរដ្ឋខ្មែរងាប់លឿនដើម្បីបានឱកាសឲ្យជួនបរទេសចូលមកលើកត្បាតទឹកដីយើងទម្រង់នៃការសម្លាប់មួយទៀតគឺសម្លាប់តាមរយៈការមិនអនុវត្តច្បាប់ចរាចរណ៍បានពេញលេញបង្កឲ្យពលរដ្ឋខ្មែរស្លាប់ជាមធ្យមក្នុងមួយថ្ងៃ5ទៅ7នាក់របួសជាមធ្យមពី5ទៅ10នាក់ទៅ20នាក់ដូច្នេះទម្រង់នៃការសម្លាប់ក្នុងរបបហ៊ុនសែនយើងមើលឃើញថាច្រើនឯឧបមាបើយើងធ្វើការប្រៀបធៀបធ្វើការប្រៀបធៀបក្នុងការសម្លាប់ក្នុងរបបប្លាយពូជសាសន៍យើងឃើញទម្រង់សាហាវមានប្រើខ្នងចប់និងគល់ឫស្សីប៉ុន្តែទម្រង់នៃការសម្លាប់ក្នុងរបបហ៊ុនសែនអត់មានខ្នងចប់ទេអត់មានគល់ឫស្សីទេតែសម្លាប់ក្នុងទម្រង់មួយគឺប្រព័ន្ធសុខាភិបាលដែលឆ្លោះធ្លួយបណ្ដេតបណ្ដោយឲ្យមានគ្រូពេទ្យឈ្មោះអាជ្រឹមនៅក្នុងសង្កាត់ព្រះរកាក្នុងក្រុងបាត់ដំបងចំឡងមានរោគអេដរៀបរយនេះជាទម្រង់នៃការសម្លាប់ប៉ុន្តែគេអត់ប្រើខ្នងចប់គេអត់ប្រើគល់ឫស្សីប៉ុន្តែទម្រង់នៃការសម្លាប់នេះគឺច្បាស់តែសម្លាប់ពូជសាសន៍ហើយចិនដិនពូអញ្ចឹងបើយើងមើលឃើញទម្រង់នៃការកាប់សម្លាប់ពូជសាសន៍របស់យើង
គ្រប់ទម្រង់យ៉ាងដូចនេះហើយតើយើងនៅបន្តពង្រីកកន្តើយជាមួយនឹងជនរួមជាតិយើងតទៀតទេចន្ទិនពុះទម្រង់នៃការសម្លាប់ចុងក្រោយក្នុងអាណត្តិទី4រហូតដល់អាណត្តិទី6នេះគឺបណ្ដេញចេញពីផ្ទះសម្បែងដុតផ្ទះចោលយោដីអុយនៃទុនក្រៅពីការបង្កើតទម្រង់សម្លាប់ចេញច្បាប់ពីទីស្តីការគណៈរដ្ឋមន្ត្រីគឺច្បាប់សម្បទានសង្គមគិច្ចនិងច្បាប់សម្បទានសេដ្ឋកិច្ចដីរបស់ជនរួមជាតិខ្មែរដីរបស់ជាតិខ្មែរសម្បទានឲ្យក្រុមហ៊ុនចិនយូន99ឆ្នាំនេះជាទម្រង់សម្លាប់ឲ្យមិនមែនសម្លាប់ក្រៅផ្លូវច្បាប់ដោយក្នុងរបបប្រល័យពូជសាសន៍ទេការបង្កើតច្បាប់សម្លាប់ពលរដ្ឋខ្មែរក្នុងរបបហ៊ុនសែនគឺហ៊ុនសែនបង្កើតច្បាប់សម្លាប់ក្នុងរបបពលពតអត់មានទម្រង់ចេញពីផ្លូវច្បាប់ដែលមានទីស្តីការគណៈរដ្ឋមន្ត្រីអនុម័តច្បាប់សម្លាប់ដោយរបបហ៊ុនសែនទេរបបហ៊ុនសែនគឺសម្លាប់ក្នុងទម្រង់បង្កើតច្បាប់សម្លាប់អញ្ចឹងហ៊ុនសែនបង្កើតច្បាប់យកមកលៀងធាតពុតហ៊ុនសែនកំពុងតែសម្លាប់ពលរដ្ឋខ្មែរដែលយកច្បាប់មកធ្វើជាឧបករណ៍ទាំងអស់នេះធ្ងន់ណាស់ដែលយើងមិនអាចទទួលយកបានតើការផ្ដល់ដីធ្លីទៅជាសម្បត្តិសង្គមគិច្ចនិងសម្បត្តិសេដ្ឋកិច្ចជាការផ្ដល់ដោយមិនមានការព្រមព្រៀងពីរដ្ឋជាការផ្ដល់ដោយមិនមានការអនុម័តចេញពីទីស្តីការគណៈរដ្ឋមន្ត្រីដែលជាអង្គភាពដ៏សំខាន់របស់រដ្ឋតើការអោយដីសម្បត្តិដោយអត់មានច្បាប់អត់ទេអោយដីសម្បត្តិដោយមានច្បាប់ហើយយើងមើលឃើញឬគល់ក្រោយពីមានសម្បត្តិសេដ្ឋកិច្ចនិងសង្គមគិច្ចអំពើហឹង្សាកើតឡើងដោយសារការបណ្ដេញចេញពីផ្ទះសម្បែងគឺកើតឡើងក្រោយពីពីណាមកកើតឡើងក្រោយពីមានដីសម្បត្តិនឹងមកដូច្នេះហ៊ុនសែនបានបង្កើតទម្រង់នៃការសម្លាប់នឹងគឺច្រើនទម្រង់ណាស់មិនមែនទម្រង់តែមួយទេដូច្នេះបើសិនជាញាតញោមជនរួមជាតិខ្មែរយើងនៅតែប្រើប្រាស់ពីវេលាវ័យបហាប្រហែលថ្ងៃនេះឃើញក្រុមទូវិបុលជាអាត្មាថាជាលោកសង្ឃដែលកំពុងចាក់រុកក្នុងសង្គមធ្វើឲ្យសង្គមខ្មែរអយុត្តិធម៌ទូវិបុលចោទដល់ប៉ុណ្ណាហើយអាត្មាទទួលយកភាសាទូវិបុលបានអាត្មានឹងកាត់សម្លេងរបស់ទូវិបុលនឹងយកមកចាក់ផ្សាយទូអង្គដោយអាត្មាដែលខំប្រឹងស្រែកអាត្មាមិនបានឲ្យញោមគោរពអាត្មាជឿអាត្មាទេតែអាត្មាដើទូនីតិបង្ហាញអំពីទម្រង់នៃការប្រឡាយពូជសាសន៍របស់អាត្មាដើទូនីតិបង្ហាញអំពីការពុតនៃរបស់ហ៊ុនសែនដែលកំពុងធ្វើទរណកម្មលើជាតិសាសន៍អាត្មាទម្រង់ទាំងអស់នេះខ្ញុំកណាអាត្មាសូមអធិប្បាយប៉ុនេះប្រសិនបើប្រដេកប្រគុណលោកប៊ុនថនព្រះអង្គមានអីចង់បន្ថែមពីលើទម្រង់នេះសូមព្រះអង្គរិទ្ធនេនមុនបន្ថែមកណាបាទគុំព្រះអង្គក៏ដូចជាចម្រើនពរញោមញាតពុទ្ធបរិស័ទទាំងអស់អាត្មាយល់មិនខុសពីប្រកបណាបានលើកឡើងទេយើងមានភ្នែកយើងអាចមើលឃើញយើងមានត្រចៀកយើងអាចស្ដាប់ឮប៉ុន្តែយើងមានមាត់និយាយការពិតសម្រាប់ប្រាប់ដល់មហាជនបុគ្គលខ្លះក្នុងសង្គមមានភ្នែកប៉ុន្តែធ្វើខ្វាក់ភ្នែកមានតិចស្ដាប់ឮធ្វើខ្លំមិនឮហើយមានមាត់និយាយមិនព្រមនិយាយការពិតនឹងអាចជាកំហុសសម្រាប់បុគ្គលនោះចំពោះខ្ញុំកណាត់ថ្មដែលដើរតាមមាគាពីនបដៅរបស់ព្រះសម្មាសម្ពុទ្ធគំរូច្រើនណាស់ដែលព្រះសម្មាសម្ពុទ្ធក្នុងពេលដែលព្រះអង្គនៅជាព្រះបរមពុរិស័ទឧទាហរណ៍ព្រះមហោសថៈព្រះអង្គជាមេតបព្រះអង្គការពារញាតការពារប្រទេសរបស់ព្រះអង្គមិនឲ្យគេយាយីហើយថ្វាយយោបល់ដល់បកករណាគ្រប់គ្រងផែនដីឲ្យគ្រប់គ្រងផែនដីប្រកបដោយសុខសន្តិភាពសម្រាប់ប្រទេសរបស់ព្រះអង្គ
ដែលយើងហៅថាសង្គ្រាមញាតិញោមខ្លះមិនទាន់យល់ញាតិញោមខ្លះក៏ធ្វើមិនទាន់យល់ហើយញាតិញោមខ្លះក៏ពងតែបិទបាំងជួយបិទបាំងចរន្តពនៅក្នុងសង្គមយើងអាត្មាមើលឃើញថាមានប្រហែលជា3ប្រភេទញាតិញោមមួយចំនួនចូលចិត្តឈឺឆ្អាលរឿងតុកតុករបស់មនុស្សទូទៅទាំងអស់និងដើរតាមធម៌របស់ព្រះសម្មាសម្ពុទ្ធហើយហើយពពួកមនុស្សមួយចំនួនទៀតនោះគឺផ្ទុយអែបអបយកលៀបការៈជាមួយនឹងពួកជួនបដិការតាមរយៈគេចែកលៀបគេចែកបុណ្យចែកស័កឲ្យមកចឹងទៅក៏ផ្កាប់មុខទៅជាមួយគេហើយពួកញាតិញោមមនុស្សមួយក្រុមទៀតនៅក្នុងសង្គមយើងបច្ចុប្បន្នហ្នឹងគឺប្រភេទមនុស្សចាក់ខ្សែចម្រើនពចាក់ខ្សែមាននិយាយទេធ្វើត្រឹមត្រូវហើយបើខាងណាឈ្នះទៅខាងនឹងចម្រើនពណាឈ្នះទៅនឹងហើយចុះអាត្មាមិននិយាយរឿងអីតាក់តងរឿងនឹងច្រើនទេចង់បង្ហាញពីរឿងស្អីទៅសង្គ្រាមដែលយើងនិយាយថាសង្គ្រាមហ្នឹងញាតិញោមសង្គ្រាមមានច្រើនបែបណាស់សង្គ្រាមយោធាសមរភូមិយោធាណាយើងចម្បាំងរាំងជលមានមេតបទាំងសងខាងហ្នឹងហ្នឹងក៏សង្គ្រាមដែរគេហៅសង្គ្រាមយោធាបៃលើគ្នាលើសមរភូមិសង្គ្រាមសេដ្ឋកិច្ចពាណិជ្ជកម្មដែលគេប៉ុណ្ណឹងប្រជែងគ្នាខាងរកស៊ីលក់ដូរដណ្ដើមទីផ្សារគ្នាដោយសារ៉ាត់អាមេរិកជាមួយនឹងចិនហ្នឹងក៏សង្គ្រាមដែរចម្រើនពណ៌គេផ្លាស់ប្ដូរមុខតំណែងអីចឹងអានឹងសង្គ្រាមដែរពណ៌អសង្គ្រាមការទូតប៉ុណ្ណឹងប្រជែងគ្នាផ្នែកការទូតណាបានការគ្រប់គ្រងរឿងគេហៅសមរភូមិភូមិសាស្ត្រនយោបាយហ្នឹងតាក់ទងរឿងការទូតក្រមលោកសេរីចាប់យកខាងនេះចាប់យកខាងនោះអក្រមកុម្មុយនីសបដិការចាប់យកនេះចាប់យកនោះបង្កើតបកពួកជាប្លុកសេរីប្លុកកុម្មុយនីសទៅសង្គ្រាមហ្នឹងមានច្រើនបែបយកយ៉ាងញឹកញាប់ប៉ុន្តែមើលរូបភាពនៅក្នុងស្រុកយើងនោះដែលថាសង្គ្រាមហ្នឹងគឺយើងមើលយោធាប៉ូលីសទាហានកងប្រដាប់អាវុធបើកសមរភូមិដេញវាយប្រជាប្រដ្ឋដើម្បីដណ្ដើមកាន់កាប់ដីឲ្យទៅក្រុមហ៊ុនដណ្ដើមកាន់កាប់ដីឲ្យទៅកូនលោកហ៊ុនសែនឬក៏បាក់ពួករបស់គាត់ដែលទាំងអស់ហ្នឹងកើតចេញពីច្បាប់របស់លោកហ៊ុនសែនដែលហ៊ុនសែនគាត់អនុញ្ញាតឲ្យបងចឹងបើរឿងតាមច្បាប់ភូមិបាលហ្នឹងប្រទានប្រជាជនណាគាត់នៅក្នុងភូមិណានៅក្នុងឃុំណានៅកន្លែងណាមានការកំណត់មួយត្រឹមត្រូវហើយគឺมันអាចទៅដេញទៅរុះរើគាត់បានទេហើយញាតិញោមដែលយើងហៅថាសង្គ្រាមហ្នឹងត្រូវទេឧទាហរណ៍ដូចព្រះអង្គលើកឡើងពីខាងដើមមិញអញ្ចឹងសមរភូមិដែលកងប៉ូលីសទាហានបើកការវាយលុកទៅលើប្រជាពលរដ្ឋនៅកំពង់សោមពលរដ្ឋលោកគាត់នៅមានដៃទទេណាមានតែបំណងមានលបងអីតិចតួចអាហ្នឹងជារឿងធម្មតាទេព្រោះទៅរំលោភគាត់ហើយគាត់ត្រូវការពៀគួនគាត់ខ្លះប៉ុន្តែការពៀមិនបើគេមានប៉លិចណាសមរភូមិហ្នឹងញាតិញោមក្តៅណាហើយសមរភូមិនៅតំបន់ផ្សេងផ្សេងនៅលោពៀងនៅទីក្រែងនៅកាចេះសត្វតែហ៊ុនតែននឹងកងកម្លាំងប្រដាប់វុធរបស់គាត់
ទៅការពារដីរែងទៅវាយទៅដេញបាញ់ប្រជាប្រដ្ឋដែលកំពុងតែនៅលើដីហើយដីហ្នឹងដីអ្នកណាគឺដីជាតិខ្មែរដីប្រទេសខ្មែរយើងពីដើមមកយើងជួថាចុះពលពតសម្រាប់មនុស្សទៅឲ្យអ្នកណានៅញាតិញោមអាត្មាធ្លាប់ទួខ្លួនឯងអញ្ចឹងពលពតសម្រាប់មនុស្សឲ្យអ្នកណានៅបើឥឡូវនេះមិនឆ្ងល់ទេថាហ៊ុនសែនសម្រាប់បុរដ្ឋខ្មែរនឹងឲ្យដីទៅណាចុះបើដីបុរដ្ឋដីយើងមានមិនក៏មិនចែកឲ្យបុរដ្ឋកុំឲ្យគាត់ខ្វះដីហើយគាត់នៅលើដីគាត់ហើយមិនក៏ទៅដេញទៅវាយគាត់អញ្ចឹងដីច្រើនណាស់មិនក៏មិនចែកឲ្យពលរដ្ឋញាតិញោមឆ្ងល់ទេអាហ្នឹងគឺយើងអត់ឆ្ងល់ទេយើងមើលឃើញជាក់ស្ដែងផ្នែកយើងមើលឃើញព្រោះយួនគេកំពុងតែបន្តមកហើយពលរដ្ឋយួនគេទៅនៅកន្លែងណាក៏បានពលរដ្ឋយួនទៅនៅក្នុងបឹងទន្លេសាបនៅពងឆ្នាំងមិនក៏មិនដេញពលរដ្ឋយួនទៅនៅកន្លែងមុខវាំងមិនក៏មិនដេញព្រោះទៅនៅកន្លែងទៀនតលេមាត់តលេច្រាំងតលេគ្រប់កន្លែងលោតទៅនៅដល់វត្តអារាមទៀតវាមិនឃើញមានណាគេធ្វើទុកបុកម្នេញអីលើពរដ្ឋយួនណែញោមញាតដល់ពេលនិយាយចឹងយើងថារើសអើងថាលោកមិនក៏មកនៅប្រទេសគេគេអនុព្រោះឲ្យយើងបានចូលយើងគេមកនៅប្រទេសយើងបានមកនៅតាមច្បាប់មិនមែនរើសអើងទេញាតញោមសូមឲ្យអស់លោកអ្នកស្ដាប់ពេលតាពិចារណាចឹងយើងទៅកន្លែងណាយើងត្រូវគោរពជាតិហ្នឹងប្រទេសហ្នឹងប៉ុន្តែតាមច្បាប់របស់គេគេឲ្យយើងនៅទើបយើងនៅបានហើយបើជាតិយើងហ្នឹងវាអត់មានច្បាប់ដែលហ៊ុនសែនគេមកឲ្យនៅហ្នឹងញាតញោមចឹងហើយសមរភូមិដែលហ៊ុនសែនវាយបែកសមរភូមិជាមួយនឹងប្រជាប្រដ្ឋហ្នឹងរាប់មិនអស់ទេញាតញោមយើងមើលឃើញគ្រប់ហើយយ៉ាងហើយឥឡូវឆ្លោះមើលពីរឿងពុទ្ធសាសនាយើងរឿងនៅក្នុងជាតិសាសរបស់យើងពីមុនដែលមានអរិយធម៌វប្បធម៌ឧទាហរណ៍អរិយធម៌អង្គរព្រហ្មមុខ4ឬក៏ព្រហ្មបាយ័នមេត្តាករុណាមុទិតាឧបេក្ខាគ្មានព្រំដែនញាតិញោមយើងនិយាយតែមេត្តាមួយហ្នឹងគ្រប់គ្រាន់ណាសម្រាប់ទូមានពៀនបដៅបីបើសិនមានមេត្តាហ្នឹងហើយស្ដេចបកោណាទេវរមន្ទី7ហ្នឹងលោកដែលទួជាពុទ្ធិស័តជាប្រពុតជាមនុស្សប្រពុតរស់សម្រាប់ប្រុសមនុស្សជាតះរបស់ព្រះអង្គមេត្តាតើមេដឹកនាំខ្មែរសពថ្ងៃកំពុងតែសោយផលទទួលផលទទួលលាភសក្ការៈទទួលយកចំណូលចូលពីអង្គរចូលពីសម្បត្តិវប្បធម៌ដូនតានឹងមានបានសិក្សារឿងថាត្រូវម៉េចឲ្យមានមេត្តាដល់ប្រជាពលរដ្ឋទេហើយញាតិញោមឆ្ងល់ថាចុះដីយើងប្រជាពលរដ្ឋព្រៃរបស់យើងធនធានធម្មជាតិយើងហេតុអីបានប្រជាប្រដ្ឋខ្មែរអាស្រ័យម្បានរស់ម្បានអាហ្នឹងគឺជារូបភាពនៃការសម្លាប់នោះឯងរូបភាពនៃការបំផ្លាញរូបភាពនៃការធ្វើសង្គ្រាមហើយនឹងក្រុមខ្សែញាក់របស់បរទេសបំរើបរទេសទុកឱកាសឲ្យបរទេសខុបខិតជាមួយបរទេសបើយើងនិយាយភាសាច្បាប់មួយម៉ែត្រទៀតគេថាសន្តិភាពគប់កាត់ជាមួយបរទេសបំផ្លាញជាតិខ្មែរនោះចម្រើនពរបាក់ពួកគ្រូសាទាំងអស់នោះហើយញាតញោមខ្លះនៅមើលមិនយល់ថាអេមិនដែលឃើញហ៊ុនសែនណាសម្លាប់លោកនឹងនិយាយខុសហ៎មិនដែលឃើញហ៊ុនសែនណាសម្លាប់ចុះញាតញោមមានតែឃើញប៉ុលពតសម្លាប់ទេអាហ្នឹងគឺថាច្បាប់របស់ហ៊ុនសែនហ្នឹងអ្នកសម្លាប់
បពួករបស់ហ៊ុនតែននឹងអ្នកសម្លាប់អញ្ញាធររបស់លោកហ៊ុនតែននឹងអ្នកសម្លាប់អកាប់ព្រៃឈើបើសិនជាហ៊ុនតែនមិនឲ្យកាប់កាប់កើតទេអសម្បទានព្រៃព្រឹក្សាបើច្បាប់ហ៊ុនតែនមិនឲ្យសម្បទានសម្បទានកើតទេអយករ៉ែយកខ្ជុំយកថ្មយករ៉ែពេជ្ររ៉ែមាសបើរដ្ឋបាលដឹកនាំរបស់ហ៊ុនតែនមិនឲ្យយកកើតទេអាហ្នឹងគឺគេប្រើរូបភាពណាគេប្រើអាយ៉ងរបស់គេឲ្យទៅទទួលឲ្យទៅយកចំនួនបានន័យថាគេសត្វតែមានលៀបតការៈនៅក្នុងហ្នឹងកាប់ព្រៃក៏ហ៊ុនតែនមានចំណែកណាអាអ្នកកាប់ព្រៃហ្នឹងគាត់តែជាខ្ញុំរបស់ហ៊ុនតែនទៅប៉ុណ្្នឹងទេអាអ្នកយកដីអ្នកយករ៉ែយកស្អីស្អីទាំងអស់ហ្នឹងសត្វតែគ្រូសាតកូលហ៊ុនបាក់ពួកទាំងអស់អាហ្នឹងហើយដែលគាត់រស់ម្នាក់គាត់សម្រាប់ជាតិខ្មែរយើងហ្នឹងហើយឆ្លើយតបទៅឃើញញាតិញោមខ្លះថាលោកសំគួរធ្វើនយោបាយអាត្មាសូមឆ្លោះគ្លីប្រាប់ញាតិញោមនិយាយព្រះសម្មាសម្ពុទ្ធនៃយើងនេះប្រវត្តិព្រះអង្គញាតិព្រះអង្គត្រូវស្ដេចគេនគរផ្សេងគេលើកទ័ពទៅសម្លាប់ញាតិរបស់ព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់រួមយើងទៅបាត់ផ្លូវការពារញាតិរបស់ព្រះអង្គហើយស្ដេចនឹងឃើញព្រះអង្គអញ្ចឹងប្រវល់ណាថាព្រះអង្គទ្រង់ទ្រង់យាងចេញទ្រង់ព្រះអង្គកំពុងនៅហាលក្ដៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានពុទ្ធិកាតតថាគតជ្រប់មលុកញាតិតថាគតទុកចិត្តក្ដៅប៉ុន្តែមលុកញាតិនឹងគឺវិតិជ្ជញាតិញោមមើលប្រពុតលោកយាងទៅការពារញាតិរបស់ព្រះអង្គណាហើយដល់ពេលយើងថាលោកតង់มันគួរធ្វើនយោបាយយ៉ាងម៉េចមិនរឿងនយោបាយអីរឿងមេត្តាចំពោះមនុស្សទូទៅពុទ្ធសាសនាយើងនិយាយពីរឿងមេត្តាមេត្តាឧបេក្ខាមេត្តាករណាមេត្តាអីហ្នឹងព្រហ្មវិហារធម៌ទាំង4ហ្នឹងអាហ្នឹងសម្រាប់មេដឹកនាំហើយហើយបើយើងលោកតង់យើងមិនគិតអាហ្នឹងយើងអាត្មានិយមហ្នឹងញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គមិនទូមានឲ្យមនុស្សអាត្មានិយមទេចង្ហាយអាត្មាមើលឃើញថាសង្គ្រាមសមរភូមិរឿងដីធ្លីដែលហ៊ុនតែននិងបកពួកយោធាវាយដណ្ដើមកាន់កាប់ប្រជាពលរដ្ឋបាញ់សម្លាប់នេះនឹងហើយជាសមរភូមិក្តៅដែលវាកំពុងតែកើតមានសម្លាប់ជាតិរបស់យើងប្រជាពលរដ្ឋទាមទារសិទ្ធិសេរីភាពដាក់កម្លាំងទៅបាញ់សម្លាប់ប្រជាពលរដ្ឋណាអាហ្នឹងក៏សង្គ្រាមច្បាំងដណ្ដើមពលរដ្ឋគាត់ចង់បានសេរីភាពគាត់ចង់ដណ្ដើមយកសេរីភាពតាមយកសម្លេងឆ្នោតបោះឆ្នោតអីចឹងក៏ហ៊ុនតែនគាត់ជាបុគ្គលផ្ដាច់ការជាបុគ្គលអសប្បុរសជាបុគ្គលពាលជាបុគ្គលគេថាវាលឹះពីសត្វលេឆានទៀតនោះរដ្ឋបាលដឹកនាំចាត់តែងរបស់គាត់គ្រប់កម្រិតហ្នឹងណែគាត់វាយធ្វើបាបប្រជាពលរដ្ឋកាន់កាប់ដណ្ដើមសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋហ្នឹងហើយយើងទៅកាលណាបាត់សិទ្ធិសេរីភាពគឺបាត់អីទាំងអស់ចឹងហើយបានសិទ្ធិសេរីភាពហ្នឹងអង្គការសហគមន៍ជាតិគេប្រកាសថ្លែងការណ៍ជាសកលមកក្រមពេកហ្នឹងឲ្យតែមានណាធ្វើទុកទោសបុកម្នែងរឿងសេរីភាពហ្នឹងគឺយើងមានសិទ្ធិនិយាយមិនមែនថាអ្នកនេះនិយាយសិទ្ធិបានអ្នកនោះនិយាយបានពួកប្រសង់និយាយសិទ្ធិមិនបានញាតិញោមអាហ្នឹងគេហៅរឿងសកលមកក្រមពេកណាបងមនុស្សលើលើផែនដីជាតិណាស់ក៏ដោយឲ្យតែគេឃើញមានការរំលោភបំពានគេនិយាយហើយយើងតបថ្ងៃនេះយើងត្រូវការរស់ញាតិញោមហើយរឿងសិទ្ធិមនុស្សហ្នឹងជាកាតព្វកិច្ចរបស់យើងគ្រប់គ្នាព្រះសម្មាសម្ពុទ្ធហ្នឹងបើព្រះអង្គមិនបានគិតពីរឿងមនុស្សជាតិហ្នឹងព្រះអង្គមិនបានត្រាស់ទេជម្រើនពរ
ហើយពេលដែលព្រះអង្គបានត្រាស់នឹងដោយសាររឿងដែលព្រះអង្គបានសាងបារមីនៃការជួយសង្គ្រោះមនុស្សទៅលោកទេវលោកនឹងព្រមលោកនឹងហើយការសាងបារមីមិនមែនទៅសាងនៅកន្លែងឋានណាត្រូវពីឋានមនុស្សទេព្រោះពុទ្ធលោកកើតមករាប់កោតជាតិបើយើងនិយាយតាមធម៌តាមកពីដីការរបស់ព្រះអង្គលោកព្រះអង្គលោកមានពុទ្ធិកាតអនេកជាតិទេសាងសារំតថាគតកើតមកគឺអនេកជាតិជាតិនឹងរាប់អស់ទេហើយក្នុងជាតិមួយមួយហ្នឹងគឺការសាងបារមីមិនមែនព្រះអង្គទៅកើតនៅឋានឋានអិនព្រមសាងបារមីឋានប្អិនប្រព្រំណាទេញាតិញោមសាងបារមីនៅឋានមនុស្សហ្នឹងហើយបារមីដែលព្រះអង្គសាងគឺជួយមនុស្សធ្វើសង្គមមនុស្សហ្នឹងឲ្យមនុស្សហ្នឹងល្អបើព្រះអង្គកើតទៅជាស្ដេចស្ដេចប្រកបដោយធម៌គ្រប់ក្រមប្រកបដោយធម៌ហើយពេលខ្លះញាតិញោមព្រះអង្គអត់សោយរាជទេដោយសារព្រះអង្គថាបើសោយរាជទៅវាមិនអាចដឹកនាំមនុស្សឲ្យល្អបានព្រះអង្គអត់សោយរាជទេឧទាហរណ៍ដោយការប្របាទតេមយៈក្នុងគៀតដកនឹងតេមយៈនឹងពីឲ្យព្រះអង្គសោយរាជព្រះអង្គលោកមើលឃើញលោកផ្លប់ពីសោថាលោកសោយរាជទៅលោកដឹកនាំអត់បានទេធ្វើឲ្យសង្គមធ្វើឲ្យពិភពលោកធ្វើឲ្យប្រទេសរបស់ព្រះអង្គនឹងឈឺចាប់ព្រះអង្គអត់សោយរាជទេចម្រើនពរអោលោកកើតជាពវេសន្តោសោយរាជព្រះអង្គដាក់ទានដល់មនុស្សកំតតដាក់ទានដល់ប្រទេសផ្សេងៗឲ្យគេសុខសន្តិភាពជាមួយព្រះអង្គអត់មានប្រកាន់ជាតិសាសកលទេអាហ្នឹងគឺជាការសាងបារមីយាយហើយព្រះអង្គកើតជាមហាសុខព្រះអង្គជាមេតបអ្នកណាចង់មករំលោភពានទឹកដីរបស់ព្រះអង្គព្រះអង្គការពារទឹកការពារដីការពារជាតិរបស់ព្រះអង្គញាតិញោមមើលហ្នឹងនិយាយពីរឿងព្រះសម្មាសម្ពុទ្ធដែលព្រះអង្គកើតកំណើតមួយមួយសាងបារមីនៅក្នុងភាពជាមនុស្សធម្មតាមកបានទៅចឹងហើយបានពិភពលោកសពថ្ងៃនេះគឺរឿងនិយាយពីរឿងសិទ្ធិមនុស្សហ្នឹងគឺរឿងហ្នឹងគឺរឿងមនុស្សទូទៅរឿងទាំងអស់គ្នាបើមិនជាយើងនៅក្នុងប្រទេសបារាំងក៏ដោយនៅអាមេរិកកាំងនៅអាល្លឺម៉ង់អង់គ្លេសក៏ដោយបើយើងមិននិយាយពីរឿងសិទ្ធិមនុស្សយើងមានទោសណាញាតិញោមឃើញមនុស្សរងគ្រោះហើយយើងមិនជួយមើលនៅសហរដ្ឋអាមេរិកនៅបារាំងបើមិនជាឃើញគេរំបាយកូនក្មេងមួយហើយយើងឈរមើលប៉ូលីសចាប់យើងដាក់គុកដែរណាញាតិញោមអាហ្នឹងក៏បែកនិយាយពីរឿងអីព្រោះរឿងសិទ្ធិមនុស្សហ្នឹងរឿងមកក្រមេឃមនុស្សកំពុងតែមានទុក្ខហើយយើងនឹកហៅអាត្មាអញអាត្មាអញលោកសង្ឃមិនត្រូវទៅចូលរួមទេបើយើងមានមធ្យោបាយជួយបានត្រូវទៅជួយហ្នឹងត្រូវតាមច្បាប់មនុស្សជាតិមកក្រមេឃហ្នឹងហើយត្រូវតាមច្បាប់ពធច្បាប់ពុទ្ធទៀតហើយព្រះណាក៏ជួយមនុស្សដែរព្រះណាក៏ទេសនាឲ្យមនុស្សឲ្យប្រាប់ពីវិធីជួយមនុស្សដែរមិនមែនប្រាប់ព្រះយេស៊ូព្រះអាឡាអីប្រាប់ឲ្យសម្លាប់មនុស្សអត់ទេរឿងសម្លាប់មនុស្សរឿងបុគ្គលអាត្មានិយមបុគ្គលគេហៅជ្រុលនិយមអីអាហ្នឹងវាជារឿងផ្សេងប៉ុន្តែរឿងខគឺរឿងជួយមនុស្សធ្វើឲ្យមនុស្សបានសុខសន្តិភាពហើយបើយើងមិនមានលទ្ធភាពជួយមនុស្សជាតិតាដតីទៀតអាហ្នឹងបារមីកណ្ដធម៌ហ្នឹងញាតិញោមបើលើបើយើងវាមិនទាន់មានបារមីជួយមិនទាន់មានឱកាសជួយជាតិផ្សេងផ្សេងទេយើងជួយជាតិយើងអាត្មានៅត្រកបរាំងនេះបើសិនជាអាត្មាមានឱកាសជួយប្រជាពលរដ្ឋពិភពលោកផ្សេងៗហ្នឹងបរាំងពិភពលោកហ្នឹងគេលើកត្រោយើងដូចព្រះចឹងណាញាតិញោមណាញាតិញោមត្រូវគិតត្រូវដឹងអាហ្នឹងញាតិញោមនៅអាមេរិកក៏ដោយនៅប្រទេសណាក៏ដោយបើសិនជាយើងធ្វើកិច្ចការមនុស្សធម៌ឲ្យត្រឹមត្រូវជួយជនរងគ្រោះជួយអ្នកដែលជាជនខ្សោយត្រូវគេរំលោភបៀតណាបើយើងធ្វើបានហ្នឹងគឺមកក្រមេឃហ្នឹងលើកយើងទូលដូចយើងព្រះចឹងបងហើយខព្រះហ្នឹងគឺនៅត្រង់ហ្នឹងព្រះពុទ្ធហ្នឹងលោកជួយគ្មានព្រំដែនទេមេត្តារបស់ព្រះអង្គនោះ
ចឹងខ្ញុំកណាលថាប្រៀបធៀបនៃនឹងមកឆ្លងបង្ហាញរួមទៅមូលដ្ឋាននៃការអប់រំមនសិការស្នេហាជាតិមោទនភាពវានៅត្រង់ណាសម្រាប់ជាតិរបស់យើងពីដើមមកសម័យអង្គរកាលណាយើងបានការពារជាតិបានស្បត់ដើម្បីបំរើជាតិរបស់យើងគឺដូនតាយើងលោកថាមានមោទនភាពណាស់ដែលលោកបានកើតមកលោកបំរើជាតិញាតិញោមលោកមានមោទនភាពណាស់ប៉ុន្តែឥឡូវនេះអាមោទនភាពហ្នឹងវាទៅជាមរណភាពវិញពួកប៉ូលីសពួកទាហានបើវាបានបំរើមេវាការពារមេវាឲ្យស៊ីឲ្យផឹកឲ្យជក់ឲ្យតិចតួចអាហ្នឹងវាមោទនភាពវានោះប៉ុន្តែវាមរណភាពជាតិយើងញាតិញោមមើលហ្នឹងនៅអាមេរិកកាំងកាលណាគេបានធ្វើទាហានការពារជាតិអាហ្នឹងហើយជាពលរដ្ឋដែលគេបានបំពេញកាតព្វកិច្ចបម្រើជាតិរបស់គេហើយយើងប៉ូលីសទាហានតោះថ្ងៃនេះទៅការពារទៅយាមឲ្យរួមចាក់ដើម្បីចាំប្រក្រាបកម្មករណាដែលតវ៉ារឿងប្រាក់ខែប្រាក់បៀវត្សប្រាក់អតីតភាពណាញាតិញោមមើលប៉ូលីសទាហានទៅជួយការពារដីឲ្យអបញ្ញាទៅដើម្បីយើងនិយាយឲ្យចំគឺថាទៅធ្វើសង្គ្រាមដើម្បីកំទេចពលរដ្ឋណាដែលមិនព្រមចេញពីលើទឹកដីពីភូមិឋានរបស់គាត់ហើយពលរដ្ឋគាត់មានទៅប្លន់ពួកហ្នឹងណាអត់ទេពួកហ្នឹងទៅប្លន់ញាតិញោមអ្នកក្រមិនដែលហ៊ានទៅយកដីអ្នកមានទេអ្នកក្រមិនដែលហ៊ានទៅប្លន់ហ្នឹងមានតែអ្នកមានអំណាចមានបុណ្យស័ក្តិមានលុយហ្នឹងហើយទៅប្លន់គាត់ហើយរឿងសាសនាព្រហ្មញ្ញសាសនាស្មារតីបច្ចៈមួយទៀតចុះដែលថាគេមោទនភាពឧត្តមគតិរបស់កុម្ពកាណោះកុម្ពកាណាក្នុងឋានៈជាជាតិមួយគេលើកតបទៅវាយជាតិរបស់គាត់ទោះបីគាត់ដឹងថាគាត់មានកម្លាំងខ្សោយយ៉ាងម៉េចក៏ដោយគឺថាចេញតទល់ច្បាំងដើម្បីការពារបូរណភាពដែនដីជាតិរបស់ខ្លួនដឹងហើយដល់ពេលស្លាប់ទៅវិញក្នុងមោទនភាពថាគាត់បានធ្វើប្រយោជន៍ដល់ជាតិហើយក្នុងឋានៈជាកងទ័ពបានការពារប្រទេសរបស់ខ្លួនហើយហើយយើងតបថាណារឿងរាមកេរ្តិ៍ហ្នឹងអប់រំយើងអញ្ចឹងថាពេលណាយើងបានកើតជាជាតិយើងបានកើតជាទាហានហ្នឹងគឺយើងបានការពារជាតិជាមោទនភាពរបស់យើងចម្រើនពរហើយដល់ពេលទាហានរបស់ហ៊ុនសែននេះមានមោទនភាពក្នុងចំណុចណាគឺការពារមេបាញ់សម្លាប់ប្រជាពលរដ្ឋបានវាយប្រជាពលរដ្ឋវាថាបានកេះកៃបានជួមកណ្ណងបានដាក់ខ្នោះប្រជាពលរដ្ឋណាលោកដីឃ្លីជាមួយហ្នឹងអាហ្នឹងហើយដែលថាមើលទៅឃើញអស់ចាណាមើលទៅឃើញអង្អាចណាមើលទៅឃើញដូចថាគេវាសម្បើមណាប៉ុន្តែពលរដ្ឋទឹកភ្នែកវាសម្បោវេទនាតោកយ៉ាក់យំប្រាក់កូនប្រាប់ម្ដាយនៅវាបាត់សិទ្ធិសេរីភាពបាត់ភាពខ្លៃថ្នូរបាត់មនសិការឆន្ទៈអស់ទៅញាតិញោមមើលហើយប៉ុណ្ណឹងហើយយើងនៅសង្ងំបានយើងនៅតែតិចចិត្តបានយើងនៅថាអូអញជាបកគលលះបងឆ្លាស់អស់ហើយលែងគិតអីហើយអាហ្នឹងការគិតខុសការអប់រំខុសការទូមានខុសការធ្វើខុសនាំឲ្យជាតិយើងឲ្យលាយលុតចាំឲ្យខ្ញុំកណាត្មារៀបរាប់មករូបភាពនៃសង្គ្រាមហ្នឹងគឺមើលឃើញអញ្ចឹង
សង្គ្រាមដែលគេសម្លាប់របៀបនៃការសម្លាប់មជ្ឈបាយតាមលក្ខណៈរូបតាមលក្ខណៈសម្លេងតាមលក្ខណៈក្លិនតាមលក្ខណៈរសរសជាតិនៃអាហារហ្នឹងក៏ជាសង្គ្រាមនៃការសម្លាប់ដែរបងព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គទ្រង់ទូមានរៀបចំពីរឿងរបៀបនៃការសម្លាប់ហ្នឹងមានច្រើនណាស់ដែលព្រះអង្គបកស្រាយណាអាសម្លាប់ដោយក្លិនក៏មានអាសម្លាប់ដោយរសជាតិក៏មានអាសម្លាប់ដោយសម្លេងក៏មានអាសម្លាប់ដោយអាហារក៏មានណាជំរុនពោសម្លាប់ដោយប្រដាប់អាវុធហ្នឹងញាតិញោមមើលឃើញប៉ុន្តែសម្លាប់ដោយរសជាតិហ្នឹងញាតិញោមមើលមិនឃើញទេរឿងជាតិគីមីអាសម្លាប់ដោយសម្លេងគំរាមកំហែងវាយធ្វើបាបណាជំរុនពោហើយសម្លាប់ដោយក្លិនគ្រឿងពុលគ្រប់បែបយ៉ាងគ្រឿងញៀនឲ្យពលរដ្ឋស្លាប់ខិតក្រៅញៀនពោហើយស្លាប់ស្លាប់នឹងទីមួយស្លាប់ចិត្តស្លាប់គំនិតស្លាប់មនសិការទៅឈួតវិញអស់ទៅអសម្លាប់ដោយរូបសម្លាប់ដោយរូបនឹងរូបផ្សាយពាណិជ្ជកម្មកន្លែងណាក៏ស្រាបៀហ្នឹងគាត់តែមើលទៅវាងប់ដោយសារនឹងអាស្រាបៀហ្នឹងមើលហើយជាប់ចិត្តមើលហើយឈ្លក់វិញពេញផឹកណាចរន្តពអញ្ចឹងច្រើនណាស់រូបភាពនៃការធ្វើសង្គ្រាមហ្នឹងយើងដើរនៅស្រុកបារាំងដើរមួយថ្ងៃវល់ងិចបើឃើញគេផ្សាយស្រាមួយកោតបាទហើយបើនៅក្នុងភ្នំពេញរបស់ហ៊ុនសែននេះកន្លែងណាក៏ផ្សាយដែររឿងប្រាបរិយគ្រឿងញៀនណាបាទប្រទេសគេមួយចំនួនគេលែងផ្សាយហ្នឹងបាទទោះបីគេផឹកគេលួចលាក់ទៀតអញ្ចឹងខ្ញុំកណារអាត្មាសូមប្រគេនទៅព្រះអង្គវិញទុកចូលរួមមតិយ៉ាងណាស្វាគមន៍ណាអរគុណព្រះគុណទេតធម៌រូបគុណធនចំពោះការចូលរួមបកស្រាយរបស់ព្រះគុណម្ចាស់យ៉ាងក្បោះក្បាយចំពោះព្រឹត្តិការណ៍នៃការធ្វើសង្គ្រាមដែលព្រះអង្គបានបកស្រាយអំពីទិដ្ឋភាពពុទ្ធសាសនាផងបកស្រាយអំពីទម្រង់នៃការធ្វើសង្គ្រាមផងបើយើងអាចហៅពាក្យថាធ្វើសង្គ្រាមគឺមានអាវុធចន្ទានពោះហើយយើងមើលឃើញថាអញ្ញាធូររបស់ក្រុមហ៊ុនសែនដែលបានប្រើប្រាស់អាវុធមិនមែនអាវុធតែមួយមុខទេគឺមានតាំងពីឡានទឹកមានតាំងពីឧបករណ៍សម្លាប់មានឧបករណ៍សម្លាប់នោះគឺយើងអាចរើបានតាំងពីធាគីសអូស្មានហូតទឹកនេះបាញ់ទឹកបណ្ដូលអាវុធគ្រាប់ពឹតទាំងអស់នោះជាឧបករណ៍ធ្វើសង្គ្រាមដូច្នេះបើមានទម្រង់ទ្រង់ទ្រាយប្រដាប់អាវុធមានឧបករណ៍នៅក្នុងដៃហើយយើងអាចហៅបានថាជាការធ្វើសង្គ្រាមហើយប៉ុន្តែអ្វីដែលខ្ញុំកណារអាត្មាមានការសោកស្ដាយទម្រង់នៃការធ្វើសង្គ្រាមក្នុងរបបហ៊ុនសែនគឺរបបហ៊ុនសែនហ៊ានធ្វើសង្គ្រាមតែជាមួយពលរដ្ឋម្ចាស់ប្រទេសនិងពលរដ្ឋម្ចាស់ដីដែលកាន់កាប់ដីនឹងស្របច្បាប់ទៅតាមច្បាប់ភូមិបាលច្បាប់ភូមិបាលមានន័យថាច្បាប់គ្រប់គ្រងដែនដីចឹងទៅចឹងទៅពូច្បាប់គ្រប់គ្រងដែនដីរបស់ប្រទេសគេហៅច្បាប់ភូមិបាលច្បាប់ភូមិបាលឆ្នាំ2001គឺបានចែងអំពីការអាស្រ័យផលឬក៏ភូកត្រឹបការអាស្រ័យផលរបស់ជនជាតិខ្មែរដែលមានអត្តសញ្ញាណខ្មែរច្បាស់លាស់គឺអាស្រ័យផលនៅលើដីណាដែលមានថេរវេលាឬអាយុកាលចាប់ពី5ឆ្នាំឡើងលើគឺបានគឺនឹងទទួលបានសិទ្ធិស្របច្បាប់ជាម្ចាស់កម្មសិទ្ធិឬការអាស្រ័យផលនោះហេតុដូច្នេះបើយើងមើលលើទិដ្ឋភាពច្បាប់ភូមិបាលឆ្នាំ2001បងប្អូនអ្នកបានចែករំលែកព័ត៌មានអំពីតំបន់នៃការធ្វើសង្គ្រាមដណ្ដើមយោដីនៅក្នុងខេត្តព្រះសីហនុគឺកើតរស់នៅតាំងពីឆ្នាំ1979
1979មកដល់ឥឡូវនេះវាមានថេរវេលាជាង30ឆ្នាំមកហើយវាលើសពីច្បាប់កំណត់ទេច្បាប់កំណត់ថាពលរដ្ឋខ្មែរទាំងពីរភេទដែលមានអត្តសញ្ញាណខ្មែររស់នៅលើទឹកដីខ្មែរហើយកាន់កាប់ដីនឹងចាប់ពី5ឆ្នាំឡើងលើគឺគាត់មានសិទ្ធិស្របច្បាប់ហើយបើយើងពិនិត្យមើលបងប្អូនគាត់រស់នៅទីនោះតាំងពីតំបន់នោះមានព្រីហើយគាត់អាស្រ័យនៅទីនោះតាមរបៀបលំនាំជីវិតប្រពៃណីទំនៀមទម្លាប់ខ្មែរដែលត្រុសត្រាយព្រីធ្វើទីនៅមិនមែនពួកគាត់ឆ្កាព្រីបង្កើតក្រុមហ៊ុនចិញ្ការកស៊ូចិញ្បង្កើតក្រុមហ៊ុនចិញ្ការអាមេរិកដោយពួកអញ្ញាត្រីភិបអញ្ញាលីយ៉ុងផាត់ដែលបំផ្លាញព្រីខ្មែរចោលដើម្បីដាំអំពៅអញ្ចឹងបើយើងមើលទម្រង់របស់ពលរដ្ឋខ្មែរត្រូវអនុគ្រោះទម្រង់ពួកគាត់រស់គឺគាត់រស់តាមដំណើរជីវិតរបស់គាត់គាត់គ្រាន់តែមានដីដាំដំណាំធ្វើខ្ទមជ្រកក្នុងនាមជាម្ចាស់តំបន់តែប៉ុណ្ណឹងប៉ុន្តែអ្នកដែលប្រើប្រាស់លទ្ធភាពចិញ្ចឹមជីវិតតាមទម្រង់លំនាំជីវិតរបស់ប្រពន្ធខ្មែរអញ្ញាធិបតេយ្យរបស់ហ៊ុនសែនប្រើប្រាស់ហិង្សាដើម្បីសម្លាប់ម្ចាស់ដីចោលដែលយើងប្រើពាក្យថាសម្លាប់ម្ចាស់ដីចោលឧទាហរណ៍ឲ្យញាតិញោមមើលក្នុងទិដ្ឋភាពទីធំទិដ្ឋភាពទី1ដីជាជីវិតជំរកក៏ជាឃ្លាំងជីវិតចារណពោចោលប្រសិនបើបណ្ដែងដីកើតចេញកើតមានជីវិតឯណាដែលអាត្មាលើកថាដីជាជីវិតព្រោះដីកើតអាស្រ័យផលឬរូបភាព2រូបភាពទី1ដំណាំកសិកម្មហូបផ្លែហើយនឹងកសិកម្មធ្វើស្រូវដើម្បីចិញ្ចឹមជីវិតហើយបើកាត់យកដីអាស្រ័យផលធ្វើដំណាំចិញ្ចឹមជីវិតហើយស្មើនឹងកាត់ជីវិតកើតចោលរឿងទី1ហើយដីរបស់ពួកគាត់គាត់បែងជា2ដំណាំកសិកម្មហូបផ្លែនឹងធ្វើស្រូវយកស្រូវទៅទូនទៀនហើយធ្វើចម្រុះសម្រាប់ជ្រូកចោះបើកាត់ដេញទិដ្ឋភាពទាំង2នេះហើយស្មើនឹងសម្រាប់ជីវិតចោលហើយដូច្នេះទោះជាអាញាធោបដិសេធហើយមកដល់មុំនេះយើងបានមើលឃើញព័ត៌មានចេញពីរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានចេញព័ត៌មានថ្លែងការថាអាញាធោអត់មានអាវុធនៅក្នុងដៃទេគឺយោអាញាធោដែលដើរដៃទៅទីតោកាន់ពួកពលរដ្ឋរងគ្រោះដីធ្លីហើយគឺអត់បានថតបង្ហាញអាញាធោដែលកាន់អាវុធនៅពីខាងក្រោយទេអាញាធោដែលកាន់អាវុធនៅពីផ្លូវខាងឆ្វេងឡើងមកបាញ់ពីក្រោយគឺអត់ថតបង្ហាញទេគេថតបង្ហាញក្រុមអាញាធោឈរចំពោះមុខប្រជាពលរដ្ឋអត់មានអាវុធអញ្ចឹងរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានយកលេសដោះសារថាការបាញ់អាវុធក្រឹបពឹតឲ្យរងរបួសដល់ពលរដ្ឋម្ចាស់ដីចំនួន2នាក់គឺដាក់មន្ទិលសង្ស័យថាមានពួកក្រុមអកានិយមទៅបាញ់ពលរដ្ឋម្ចាស់ដីតើមានពលរដ្ឋខ្មែរប្រមាណនេះដែលនៅជឿនឹងរូបភាពទម្រង់នៃការបោកប្រាស់ទាំងអស់នឹងតទេយើងអាចទាញទិល័យក៏ឲ្យញាតិញោមមើលជាស្រែងប្រសិនបើអាញាធោទាំងអស់នោះមិនមានអាវុធទៅគម្រាមពលរដ្ឋហេតអវីក៏ប្រើគ្រឿងចាក់គំនិតផ្ទះហេតអវីក៏អាញាធោដែលអត់មានអាវុធនៅក្នុងដៃនឹងរុញច្រានពលរដ្ឋបើសិនជាអាញាធោកុំយកគ្រឿងចាក់ទៅគន្ទិចផ្ទះហើយអាញាធោដែលថាគ្មានអាវុធនឹងវាយលើពលរដ្ឋត្រំលើពលរដ្ឋអានឹងយើងអាចជឿបានថាអាញាធោប្រកាសជាមិនបានប្រើហិង្សាទៅលើពលរដ្ឋទេដោយរូបភាពពុតញោមមើលសិនមុននឹងយើងចោតប្រកាន់ឬក៏យើងលើកមួយនិយាយបងខ្ញុំយកនៅលើក្នុងផ្ទះគាត់ខ្ញុំទៅវាយផ្ទះគាត់ខឹងហ៎ផ្ទះខ្ញុំហ៎
អូមកហើយអញចាក់មើលអូហេតុអីណាចាក់ដៃខ្ញុំដាក់មកខ្ញុំធ្វើសិនប្លែកឲ្យលឿនយាយឲ្យច្បាស់ប្លែកលឿនអុយអឡូវប្លែកអត់ប្រើលុយមកគម្រាមគេគ្រប់យ៉ាងហាខ្ញុំសួរពួកអីប្រើលុយមកគម្រាមគេគ្រប់យ៉ាងចាម៉ែពួកអីប្រើលុយណាខ្ញុំដឹងបើបងគេអត់បានលុយគេមានបរិហាគេក៏បានចាខ្ញុំដឹងហើយខាងពួកឯងប្រកែរឿងប៉ណ្ដឹងណាខ្ញុំដឹងខ្ញុំប្រកែរឿងប៉ណ្ដឹងចាពួកឯងប្រកែរឿងប៉ណ្ដឹងប្រកែរឿងខារិះសាការពារហ្នឹងណាម៉ែខ្លួនមិនរបស់ខ្លួនពួកណាមេចាទេវតាមានផ្នែកមើលចាទេវតាមានផ្នែកមើលមានផ្នែកមើលបាញ់ខ្ញុំញោមងាត់ចាហ្នឹងហើយអត់ងាត់តែពួកឯងក៏មានថ្ងៃហ៎ខ្ញុំប្រាប់ពួកឯងគេដាក់ប្រដាសាពួកឯងជួបគ្នាខ្ញុំប្រាប់ពួកឯងចាគេដាក់ប្រដាសាពួកឯងជួបគ្នាតារាសាការពារដីកាមួយណាដែលមកហាមខ្ញុំថាឲ្យខ្ញុំកុំឲ្យខ្ញុំធ្វើមានចេញដីកាមកហាមខ្ញុំពីចាខ្ញុំមិនទាន់បានទទួលបានអីនេះហើយសកម្មភាពនៃការជួយឆាយចាស់ជាពលរដ្ឋតែគាត់ស្មានអ្វីសោះបងប្អូនមើលហើយផងណាទៅតែថាជួយជាជនឲ្យសុខស្រួលណែនតែថាឲ្យជាជនសុខសบายបងប្អូនមើលហើយរានពោញាតញោមជនរួមជាតិទម្រង់ទាំងអស់នេះធ្វើដោយអាញាធោលេខពាក្យអេសន្តានជាអាញាធោរបស់រដ្ឋប្រើប្រាស់គ្រឿងចាក់ប្រើប្រាស់បំពង់អូស្មန်បង្ហូរទឹកភ្នែកលើកថាមានដីកាកាពីហេតុអ្វីបានរដ្ឋាភិបាលរបស់លោកហ៊ុនសែនក្រមតំណាងរបស់ក្រសួងរបស់លោកហ៊ុនសែនលើកឡើងថាមានក្រមឆក់ឱកាសនិយមមកធ្វើបាបប្រជារដ្ឋយើងទទួលយកបានទេទាំងវើដែលឃើញនឹងភ្នែកប៉ុណ្ណេះហើយនៅតែរបបហ៊ុនសែនមិនព្រមទទួលថាជាទាំងវើរបស់រដ្ឋាភិបាលគាត់
គិតនៅចោតប្រកាន់ថាមានក្រុមអ្នកឆក់ឱកាសនិយមមកបំផ្លាញមកធ្វើទរណកម្មមកលើប្រវត្តិទាំងអស់នេះប្រសិនបើក្នុងសម័យបិទបាំងខ្មៅងងឹតដែលគ្មានប្រពន្ធផ្សព្វផ្សាយបើកចំហក្នុងអន្តរបណ្ដាញអុយគីឃើញបានមានវិសាលភាពទូលំទូលាយយ៉ាងដូច្នេះប្រហែលជាក្រុមលោកហ៊ុនសែនមានឱកាសបិទបាំងខ្លួនពេញទំហឹងប៉ុន្តែដោយសារទម្រង់ទ្រង់ទ្រាយនៃការប្រើប្រាស់អំពើហិង្សាបំផ្លាញរំលោភមកលើផ្ទះសម្បែងរបស់ប្រជាពលរដ្ឋនេះយើងមានឱកាសយកភោះតាងបានប៉ុណ្ណេះហើយនៅតែក្រុមហ៊ុនសែនដោះសារថាមានពួកអ្នកឆក់ឱកាសនិយមទៅបាញ់ពលរដ្ឋទៅកំទេចទេពលរដ្ឋមានក្រុមពលរដ្ឋមានខាងគណៈបកប្រជាជននិងរដ្ឋាភិបាលហ៊ុនសែនចេញមកប្រុងព្រាតមកនិយាយភាសាអស់នឹងហើយយើងអាចទទួលយកបានទេពេលដែលយើងមានភោះតាងនៅក្នុងដៃដល់កម្រិតនេះហើយសូមអធិស្ឋានដោយសារកុំព្យូទ័រអាត្មាវាទរួនទ្រាណាស់ហើយវាអត់ដឺឥឡូវវាគៀងអញ្ចឹងយើងដាក់រូបនេះនិយាយយកតែម្ដងយើងបានឆ្លុះបញ្ចាំងអំពីទម្រង់នៃការធ្វើទរណកម្មមកលើពីប្រជាពលរដ្ឋនឹងគ្រប់ទម្រង់ណាស់ទៅហើយដូច្នេះប្រដេកប្រគុណរូបប៊ុនថនព្រះអង្គបានឃើញទិដ្ឋភាពនេះម្ដងហើយម្ដងទៀតហើយអានពើដែលមានរដ្ឋាភិបាលបានបដិសេធថាអញ្ញាធររបស់រដ្ឋអត់បានធ្វើទេគឺមានក្រមឱកាសនិយមទៅធ្វើចំពោះទង្វើនេះតើព្រះអង្គអាចមានទស្សនៈអីឆ្លុះបញ្ចាំងផ្សេងអំពីការយកលេសមិនទទួលខុសត្រូវហើយទម្លាក់កំហុសប្រងនឹងទម្លាក់កំហុសទៅលើគណៈបកប្រឆាំងថានៅខាងក្រោយខ្នងនេះតើព្រះអង្គមើលឃើញថាទង្វើទាំងអស់នេះគណៈបកប្រឆាំងអាចមានលទ្ធភាពធ្វើអ៊ីចឹងទេហើយទឹកចិត្តនេះប្រជាធិបតេយ្យមានចរិយយងក្នុងព្រីផ្សាយទៅបំផ្លាញប្រទេសប្រជាពលរដ្ឋដោយការចោទប្រកាន់នឹងទេព្រះអង្គរដ្ឋធានីនិមន្តអត់អាចឃើញរូបព្រះអង្គទេតែអាចជជែកបានគណៈរដ្ឋធានីនិមន្ត